្នាព្រានបោះព្រានបាវវិញបងប្អូនយើងអ្នកដែលលុបដោអត់ធ្វើតាចេះណាយកព្រានបោះព្រានបាវយើងដាក់នៅកន្លែងពេលដែលខ្ញុំយកខ្ញុំឲ្យទៅនេះបងប្អូនគឺមានអ្នកកមូនណាខ្ញុំឲ្យទៅបងប្អូនច្បូនបាយគាត់ច្បូនចូលក្នុងជ្រាបសួរមកជ្រាបសួរទាំងអស់គ្នាអរគុណជាបងប្អូនដែលស្ដាប់ស្ពះសូមទុំជិះខ្មែរឯកលក្ខណៈឈ្មោះប្រងជាមួយនឹងលេខខ្មែរជិះអ្នកខ្មែរផងបងប្អូនណាត្រូវជិះស្រឡាញ់របស់ណាជិះរបស់យើងក៏ព្រោះហេតុអីបងប្អូនអត់យូរទេដូចខ្ញុំនិយាយចឹងបើយើងទាំងអស់គ្នាអត់ជួយថែរក្សាពីឥឡូវទេណាបងប្អូនណាអត់យូរទេ50ឆ្នាំទៅ100ឆ្នាំទៀតយើងបាត់ទេយើងបាត់ទៅខ្លួនឯងហើយពួកយើងជ្រុលជ្រើមខ្លាំងពេកយើងជ្រុលជ្រើមណាពិសេសសបាយទឹកខ្លួននឹងមិនដំណឹងហ្មងយើងអត់រក្សាវប្បធម៌យើងរក្សាណាយើងរក្សាតារាតារាយើងអ្នកគ្រប់គ្រងនេះគឺគាត់ចូលចិត្តថាតុបតែងខ្លួនយ៉ាងម៉េចគេថាជាតំពាំងស្នងឫស្សីហ្នឹងគឺគាត់ធ្វើបានល្អហើយសម្លៀកបំពាក់របស់យើងគឺគាត់ស្លៀកពាក់ឡាអែមហ្មងចាចេញមកគឺស្អាតស្អាតហ៎ចាខ្ញុំស្រឡាញ់ហើយពេលពីច្រើនគឺក្នុងផេកខ្ញុំច្រើនតែយកពួកគាត់វាមកផុសចាអ្នកខ្លះអត់ផុសអត់ស្អីទេប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំនិយាយចឹងយើងគឺជំនួនមានយើងកាត់ឆ្អឹងព្រៀងបោះព្រៀងបោះឲ្យបងប្អូនយើងបើសិនគាត់លូដោអត់សឹកដាក់ទេណាគាត់យកទៅដាក់នៅកន្លែងលូដោរបស់គាត់ប៉ុណ្្នឹងក្នុងហ្នឹងគឺខ្ញុំមានរីកគុំវាដាក់ហ្នឹងចាំមានថាយើងបានតុងរីកគុំវាឲ្យចូលក្នុងបញ្ញាក្អែកហើយអញ្ចឹងយើងមិនបាច់ចាំទៅទិញរីកគុំវាអីមកទៀតទេព្រោះក្នុងមានបរិការគាត់ស្រាប់ហើយពេលខ្លះមនុស្សនៅច្រើនពេកខ្ជិលពេលខ្លះមនុស្សនៅច្រើនពេកនឹងធ្វើអែកបានប្រយោជន៍ទេអញ្ចឹងអ្វីដែលគេស្គាល់នៅជាមួយរបស់គេហ្នឹងអត់វានៅតាមអញ្ចឹងទៅបានណាបងប្អូនអ្នកដែលកាត់ខាងតើអ្នកដែលកាត់ខាងឆ្នាំចុងឬឆ្នាំក្រោយពីថ្ងៃទេ21ដល់ថ្ងៃទី30នៅក្នុងខែ5នេះជួបលៀបសការៈអ្វីខ្លះកាត់ឡើងសម្រាប់បងប្អូនយើងចុះថ្ងៃទេ21ម៉េចយ៉ាពេលនេះនៅក្នុងខែទី21ចុះបើអាចស្ងៀមស្ងាត់បានស្ងៀមស្ងាត់ទៅក៏ព្រោះយើងស្ងៀមស្ងាត់ហើយយើងបានផលចាក៏ព្រោះយើងស្ងៀមស្ងាត់ហើយយើងបានផលអញ្ចឹងយើងស្ងៀមស្ងាត់ចុះបើកាលណាយើងធ្វើទៅវាបានផលសម្រាប់ខ្លួនយើងក៏យើងធ្វើសម្រាប់ខ្លួនឯងយើងហ្នឹងណាចាហើយមួយទៀតពេលខ្លះយើងនិយាយច្រើនឬខុសច្រើនអ្នកខ្លះគាត់និយាយគាត់អត់ដឹងថាខ្លួនគាត់ខោគឺត្រូវណាគាត់ចេះតែបាក់ណាបាក់ណីណាគាត់ចេះទៅទៅណានៅថ្ងៃទី22ថ្ងៃទី22តានេះតំណងការងារការរស់ស៊ីធូររលុងមករយៈពេលនេះខ្សោយហ្នឹងមែនដល់យើងគិតអីធ្វើអីមួយទៅវាផ្លត់ណាចាំគិតអីធ្វើអីទៅវាផ្លត់ណាថ្ងៃទី23នៅថ្ងៃទី23ចោពិបាកចិត្តថា22 23ហ្នឹងវាមានឧបសគ្គបញ្ហាសម្រាប់ខ្លួនយើងណាថ្ងៃទី24ថ្ងៃទី24រាសីយើងល្អទាំងការងារការអូស៊ីការតំណែងតំណងមិត្តភាពសុខភាពអត់បញ្ហាប៉ុន្តែតកតងជាមួយនឹងការធ្វើតាប្រយ័ត្នចាយឬក៏យើងយករបស់ណាដែលមានពួកអមនុស្សធម៌ណាអូរ៉ាយើងទិញឈើឬទិញអីវិញអញ្ចឹងពាក្យច្រើនឈើអឺគឺមានអមនុស្សធម៌តែគាត់ថាអមនុស្សខ្លះគាត់ស្លូតអមនុស្សខ្លះគាត់កាកចាឬក៏វត្ថុបែបលក្ខណៈជីវភាពណាវិជាតកតាដូចជាយើងទៅអត់រូបភាពបងប្អូនរូបភាពតកតងជាមួយនឹងស្ពាន់មានអីហ្នឹងក៏អញ្ចឹងដែរថ្ងៃទី25រាសីរបស់យើងសបោស្នេហ៍មករយៈពេលនេះមករយៈពេលនេះតអ្នកដំណងទាំងការងារឬការរស់ស៊ីមិត្តភាពសុខភាពរបស់យើងអាឡូនពាក់ព័ន្ធជាមួយអ្នកដែលមានគ្រួសារហើយប្រយ័ត្នទុកបារម្ភយើងតិចមានគេសម្បត្តិយើងតិចណាចូលតែបើអ្នកអត់មានគ្រួសារមានគេចូលមកញ៉ៃក្នុងយើងបតាអត់ប្រកបអីណាគាត់បានលក្ខណៈថាមកកំសួរដូចភ្លើងចម្បាំងនៅឆេះហើយវាក៏លត់ទៅអញ្ចឹងណានៅថ្ងៃទី26
សម្រាប់វិធី26រិស័យយើងឡើងមករយៈពេលនេះការលក់ដូរការរស់ស៊ីមិត្តភាពសុខភាពរបស់យើងតំណាងការទៅមុខយើងឡើងមកអញ្ចឹងឡើងមកដាក់ជើងពីសាច់សុខតាក់ទងជាមួយនឹងឱកាសនៃការងារឬការរស់ស៊ីរលូនសុខភាពរបស់យើងក៏អត់បញ្ហាដែរអ្នកដែលលក់តាំងលក់ដីលក់ខុនដល់អផាតមែនចរនៅថ្ងៃទី26នេះគឺមានគេចិត្តអាចារ្យមានគេសួរនាំហើយថ្ងៃទី27នៅថ្ងៃទី27តាក់ទងជាមួយនឹងមិត្តភាពសុខភាពរិស័យរបស់យើងខ្សោយអូរិស័យអីមករយៈពេលនេះអ្វីដែលយើងគួរធ្វើបំផុតណាគឺត្រូវត្រង់ទៅលើជីវភាពរបស់យើងពាក់ព័ន្ធជាមួយនឹងការងារឬការរស់ស៊ីរបស់យើងរឿងផ្សេងបាត់ទៅ for ខទេអូរិស័យអីវាអត់ប្រយោជន៍សម្រាប់យើងហ្នឹងនៅថ្ងៃទី28ពាក់ព័ន្ធជាមួយនឹងរឿងថ្ងៃទី28មានលៀបមានជ័យអ្នកលក់ទាំងលក់ដីលក់ខុនដល់អាតមែនមានគេចិត្តអាចារ្យនៅថ្ងៃទី28នេះអ្នកឯគាត់លេងលៀបតែតបានផលចាំពាក់ព័ន្ធជាមួយនឹងអ្នកឯគាត់ធ្វើការឲ្យស្រីក៏បានដែរនៅថ្ងៃទី28ឯងថ្ងៃទី29តាក់ទងជាមួយនឹងសមត្ថភាពរបស់យើងឧទាហរណ៍យើងធ្វើអីមិនសំខាន់ទេប៉ុន្តែយើងធ្វើទៅយើងបានផលមែនណាចាព្រោះអីមនុស្សយើងចាប់ផ្ដើមដោតក្រៅពេលវេលារបស់យើងក្រៅឱកាសរបស់យើងអ្នកខ្លះមិនចេះបង្កើតឱកាសសម្រាប់ខ្លួនឯងប៉ុន្តែនៅពេលដែលគាត់មានឱកាសសម្រាប់នឹងមានលៀបឬក៏សម្រាប់នឹងការងារគាត់រលូនគាត់ព្យាយាមជីកហាយជីកទៀតណាគេថានៅខាងក្រៅនៅទៅនឹងហ្នឹងអាម៉េចបានជួយធ្វើបាក់ខ្មៅយ៉ាងហ្នឹងក៏មកអូនថ្ងៃទី30ចោនៃហកខ្លាំងណាមករយៈពេលនេះនេះគាត់ដឹកទៀតនៃហកណាបាទថ្ងៃដល់បញ្ជាក់ថាមួយរយៈពេលនេះណាយើងមិនមានអ្នកថែអាសាយើងឬក៏យើងមានម្ដាយតាមកគបម្ដាយឲ្យមកយើងឬក៏មានអីមកថែអាសាយើងណាគាត់ព្យាយាមឲ្យញៀនពិសេសដល់យើងថាញៀនទី6ក្នុងការបង្ហាញតែមានថាអូខេអ្នកនឹងជួបគ្រឿងបែបនេះណាជួបគ្រឿងបែបនោះមកដល់ថាគាត់បញ្ជាក់យើងណាបងប្អូនយើងជាមនុស្សកោប្រសាជាមនុស្សអាស្រ័យសម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំកើតថ្ងៃទី21រហូតដល់នឹងចុងខែជួបលៀបសការៈអ្វីខ្លះកើតឡើងថ្ងៃទី21កើតសម្បោស្នេហ៍សម្បោគេចូលចិត្តសម្បោគេស្រឡាញ់សម្បោគេចង់ជួយចាំណាហ្នឹងឯងកណ្ដាលចូលមើលហើយបន្ថែមជាងនេះទៀតបើយើងលក់ដូរវិញភៀវថ្មីថ្មីដែលមិនដាច់ស្គាល់យើងសោះហ្នឹងហើយយើងអីមិនសង្កត់គាត់ឈប់ទិញគាត់ចូលទិញអីអញ្ចឹងទៅតាក់ទងជាមួយនឹងថ្ងៃទី22ថ្ងៃយើងមានសម្អាងមើលអត់ចង់ឃើញហ្នឹងនឹងព្រាលថ្ងៃទី22លក់ទាំងលក់ដីលក់ខុនដូអផាតមែនមានចូលណាមានលៀបចូលឬក៏ឱកាសរបស់យើងអាចបើកណាចាថ្ងៃទី20ថ្ងៃទី23រាសីរបស់យើងល្អពាក់ព័ន្ធជាមួយនឹងមនោចេតនាប៉ុន្តែប្រសិនបើយើងមានដៃគូ
ផ្ទុយគ្នាវិញបើអ្នកនៅលាវសមរគេចូលចិត្តណាពីរនឹងខុសគ្នាតែបើសិនជាយើងអ្នកមានគូប្រយោគប្រយាយមានអ្នកដតៃមកដដើមដៃគូរបស់យើងឬក៏មកឆក់ដៃគូរបស់យើងណាបងប្អូនចង់ជឿវត្ថុមង្គលគ្រប់វត្ថុមង្គលខាងណារៀបតាមខែខែឆ្នាំកំណត់មិនថាលុយដុល្លារឬក៏ខាងនេះកំណត់សុខ័យខ្សែដៃសឹកសឹងតែរៀបតាមខែខែឆ្នាំកំណត់ហើយបើពេលខ្សែដៃរបស់យើងគឺខ្សែដៃកម្រិតលេខ1បងប្អូនកាន់ណាចាំធម្មជាតិមិនមែនកាន់យើងយកមកជួនៅក្នុងខ្សែបងប្អូនហើយរៀបឲ្យបងប្អូនទៀតប្រសើរជាមួយនឹងអង្គីសំសីស្រីអពិសេសបំផុតគឺខាងជូន9មាសបងប្អូនយួនកាត់ឆុងមិនមែនស៊ីកាកាត់ឆុងឯងមិនមែនដូចយើងទៅទីណាអស្ចិកកាត់ឆុងអស្ចិកក្មេងណាគាត់យកទៅបិទតុកតាបិទយកបិទអីលើខ្លួនគាត់នឹងអត់ទេនេះខ្ញុំបញ្ជាក់ថាយួនកាត់ឆុងបងប្អូនឃើញអសកលៃខ្មែរសំស្កិតយើងក៏ប៉ុណ្ណាណៃយារក្សាទៅអ្វីដែលជិតមកយើងញៀមប្រឹងញៀមរក្សាទុកគ្មានអ្នកណាមករក្សាឲ្យយើងទេក្រៅពីយើងទាំងអស់គ្នាដល់7លានអ្នកហ្នឹងអញ្ចឹងនៅថ្ងៃទី23ស្រាប់ក៏បើយើងមានដៃគូប្រយ័ត្នមានគេឈប់ដដើមឬយើងមានចំនួនមួយដៃគូយើងរក្សាអ្នកទី3ចូលជិតជេអ្នកទី3មិនស្មានគាត់មានអ្នកផ្សេងមានអីប៉ុន្តែមានសាច់ញាតិឬក៏មិត្តភក្តិគាត់នឹងនិយាយចាក់លិតចាក់កើតណាគាត់អាចមានបញ្ហាដែរជីវិតសង្គមគ្រួសារមួយបើសិនបើយើងអត់មានជំនឿចិត្តឲ្យគ្នាយើងអត់មានconfident ឲ្យគ្នាហើយទំនុកចិត្តឲ្យគ្នាគឺអត់បានទេណាស់កើតតែគេនិយាយអត់អីតិចខ្ញុំឆេវែលឆេវែលខ្ញុំថាថាមិនខ្ញុំប្រាប់ពីថ្ងៃមុនថាមិនមែនមនុស្សចិត្តខ្ទួយទេមនុស្សចិត្តអីអាស្អីគេលមោះនេះបងប្អូនអាមលមោះនេះអាហ្នឹងដាក់ទៅលមោះឆេវហ្មងណាអីដើមនេះគេមកខ្ញុំមកមិនសិនវិញបងប្អូនណាឃើញជួយកាប់បានមើលមនុស្សចិត្តខ្ញែមែនមនុស្សចិត្តញ៉ែមនុស្សចិត្តខ្ញែមានថាប៉ះឆេវប៉ះឆេវហ្មងយ៉ាខ្ញែហ្នឹងនៅថ្ងៃទី24ថ្ងៃទី24របស់យើងអត់អីទេបងប្អូនតែកណ្ដងទាំងការងារឬការរស់ស៊ីមិត្តភាពសុខភាពរបស់យើងឥឡូវដូចស្អីយើងឡើងថ្ងៃទី25អារម្មណ៍របស់យើងមករយៈពេលនេះគេថាអារម្មណ៍មានតក់ប្រមល់នឿយហត់នឿយណាយមានអារម្មណ៍ថាដូចពេលខ្លះយើងនិយាយទៅលឹះពេលកាលណាយើងនិយាយទៅលឹះយើងមានអារម្មណ៍ថាចុកថយមកវិញធ្វើអាកាសទេអ្វីដែលមិនអាចទិញបានពេលវេលាអ្វីដែលមិនអាចទិញបានគឺជីវិតអត់មានយកលុយទៅតជីវិតយើងបានទេហើយអត់មានយកលុយទៅតនៃពេលវេលាយើងទៀតទេយើងអាចទិញវាវានៅឈុកកន្លែងហ្នឹងឲ្យវាប៉ុណ្ណឹងបានឈុកទៅមុខទៀតវាអត់ទេអញ្ចឹងហើយបានខ្ញុំនិយាយថាប្រពុតណាគាត់មើលទៅតាមពេលវេលាកាត់ចាស់ឈឺស្លាប់នឹងវាជាការពិតមកសូម្បីតែយើងថាគ្រូចិនសែគ្រូប្រងមាញ់សាសនាខ្លាំងកម្រិតណាក៏ក៏នៅតែកាត់ចាស់ឈឺស្លាប់ដែរក៏ដើរទៅក្នុងកលោព្រះពុទ្ធវធម៌ប្រសងដែរឃើញណាដើរខុសទេណាដើរខុសទេអញ្ចឹងមិនខ្ញុំសរសេរពាក្យស្លាប់វិញសំមិញថាអ្វីដែលយើងគួរជឿយើងជឿតែជឿជឿដោយសតិបញ្ញាកុំជឿតែព្រោះតែយើងនឹងទៅជាពាក់អំណល់គេឲ្យតែលឺគេថាធ្វើនេះធ្វើនោះសំបីតែខ្លួនឯងក៏ឆុងណាមនុស្សណាម្នាក់ដែលកើតមកក្នុងជីវិតខ្លួនឯងយើងមិនជួបបញ្ហាយើងកើតមកនេះដែលកើតក្នុងឆ្នាំកុលនៅថ្ងៃទី26ថ្ងៃទី26រីស័យរបស់យើងល្អមកយ៉ាងពេលនេះភាពស្ងៀមស្ងាត់របស់យើងវាជាបង្ហាញនៃភាពក្លាហានឬក៏តម្លៃរបស់យើង
អ្នកខ្លះឃើញគេស្ងៀមស្ងាត់ថាគេនឹងអត់មានតម្លៃមែនទេមនុស្សកាន់តែស្ងៀមស្ងាត់គេមានតម្លៃរបស់គេផ្សេងហើយខ្ញុំចង់និយាយថាអ្នកខ្លះនិយាយប៉ោប៉ោណាដូចតែឡោមយើងថាបានប្រយោជន៍ទេចា៎តែដល់ពេលយើងអត់និយាយណាយើងខ្លឹមតាអញ្ចឹងតិចតិចមួយចំនួនណាគឺគេដឹងតែចំណុចខ្លះបើគាត់ខ្លះខំប្រឹងយកមុខអានឹងមុខគេអើអូយអួតអាងហ្នឹងបើអត់ពីអញវិញគេងាប់ហើយអត់ពីអញវិញគេមិនបានទេចុះអាមុនពេលដែលយើងគេជួបយើងនោះគេមានយើងគេងាប់អញ្ចឹងនឹងគិតមកមនុស្សដែលគេមានបញ្ញាគេគាត់ស្ដាប់អ្នកនិយាយអ្នកកាន់តែអស់តម្លៃក្នុងកែវអ្នកអរតីពិសេសអ្នកដែលទៅអួតគេថាណែអាមួយហ្នឹងអត់ពីអញងាប់ណែម្នាក់ស្រីហ្នឹងអត់ពីអញងាប់ចុះមុនពេលដែលគេជួបយើងនោះពី1ឆ្នាំរហូតដល់គេ40ឆ្នាំ30ឆ្នាំគេបានជួបយើងនោះគេហួរមិនទៅមនុស្សមានបញ្ញាបញ្ញវន្តគេចេះគិតដែរលើកឡើងតែមនុស្សគាត់បញ្ញាដែរគាត់អាចដឹងគាត់ត្រូវគិតពីអីហើយគាត់មិនដឹងថាគាត់កំពុងនិយាយពីអីដែរចង់អួតខ្លួនឯងចង់លើកខ្លួនឯងតែលើកអត់ត្រូវលើកអត់ត្រូវមនុស្សខ្លាចខ្លាចណាស់អន់ខ្លាចណាស់អញអន់ណាស់អញតែនេះតិចអន់ណាស់ក្រុមម្នាក់នេះម្នាក់នោះអន់ណាស់ហើយបាត់ទៅជាជុំបើយើងប្រកាយគាត់គាត់ដែរទោះយ៉ាងម៉េចដែរក៏យើងនៅជាក្របពេចដែរយើងធ្លាក់ក្នុងថប់ក៏យើងនៅតែពេចដែរយើងទៅនៅក្នុងថ្មក៏យើងនៅតែក្របពេចដែរយើងនៅតែមានតម្លៃរបស់យើងយើងនៅតែមានតម្លៃរបស់យើងបាយភ័យណាដើមមួយម្នាក់ហ្នឹងយើងអស់តម្លៃព្រោះអីគេជំទាវយើងអត់ជំទាវអាគេជាគ្រូយើងមិនមែនគ្រូយើងអត់មានតម្លៃតែតម្លៃរបស់យើងមនុស្សមានតម្លៃផ្សេងគ្នាតែសកម្មភាពទៅពេលដែលយើងធ្វើចេញមកទេដែលខ្លួនយើងអស់តម្លៃណានៅពេលដែលយើងធ្វើសកម្មភាពណាមួយឬក៏ពីសម្ដីយើងនិយាយចេញមកធ្វើយើងលែងមានតម្លៃមកអញ្ចឹងកល់នៅថ្ងៃទី26រសីយើងល្អភាពស្ងៀមស្ងាត់របស់យើងស្មើនឹងជំជិញកំពុងថ្លឹងតម្លៃយើងកម្រិតណាយើងនៅក្នុងមកតលឹងឬក៏នៅក្នុងមកកាក់នេះដែលកាលក្នុងឆ្នាំកល់នៅថ្ងៃទី27សម្រាប់ខ្លួនយើងនៅថ្ងៃទីនៅថ្ងៃទី27ការលោកដូការរោស៊ីលោកទាំងលោកដីលោកខុនដូអផាតមែនមានគេចិត្តចាលុយចោបតៃចំណាយឈួនក៏មានពីពេញប៉ុនថ្ងៃទី28នៅថ្ងៃទី28អាអ្នកតំណងទាំងការងារការរោស៊ីមិត្តភាពសុខភាពរបស់យើងរលូនអ្នកដែលរោស៊ីក្នុងផ្នែកហាត់ថាអីគេចិត្តចាទៅលើរឿងការងារការរោស៊ីអត់បញ្ហាពិសេសអ្នកដែលមានបាតទឹកអ្នកទី28នេះមានឱកាសបានតែពួនជាមួយអ្នកនំតាមានបត់មានឱកាសបានបត់ណាចាមានឱកាសនេះបត់បន្តទៀតនៅថ្ងៃទី29តាក់ទងមកនឹងការងារការរស់ស៊ីមិត្តភាពសុខភាពយើងខ្លួនថ្ងៃទី30លុយកាក់មកយើងតែអ្នកតំណងទូទៅល្អបើសិនជាមានបញ្ហាឧបសគ្គណាមួយយើងក៏ស្រេចបានបាក់ហើយបាក់បញ្ជាក់ថាយើងស្ងៀមស្ងាត់តែយើងបានផលណាយើងស្ងៀមស្ងាត់តែយើងបានផលពីថ្ងៃទី21ដល់ចុងខែហ្នឹងក៏ហើយនេះទាំងអស់គ្នាអ្នកដែលកាត់ចាំចងមកនឹងក៏